ធីងាយក្នុងការធ្វើតំណាប់ strawberry តំណាប់ម្នាស់និងតំណាប់ប៉ោមងាយស្រួលធ្វើហើយទុកបានយូរចំពោះអ្នកមិនទាន់ subscribe កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីអានេះតំណាប់ strawberry អានេះតំណាប់ម្នាស់តានីទៅឆ្ងាញ់ហ្មងហើយអត់ភ័យព្រួយខ្លាចមានជាតិគីមីពួកយើងធ្វើខ្លួនឯងនេះវិញតំណាប់ប៉ោមតានីថាឆ្ងាញ់ហ្មងមានម្នាស់1ប៉ោម6ផ្លែក្រូចឆ្មា1ចេក3ផ្លែនិង strawberry យកមកធ្វើតំណាប់ម្នាស់សិនយក snow វាចេញពួកឯនោះវាហឹមយើងហាន់វាតូចមកស្រួលកន្លក់វាប៉ោមចិត្តស្រក់វាចេញសិនយើងហាន់ប៉ោមវាត្រឹមទៅstrawberry យើងកាត់ក្បាលចេញពួកវាជាបួនមកយើងចិត្តជើកយើងខ្ញុំប្រើស្ករសមួយចានចង្កឹះក្រូចឆ្មា1ផ្លែនិងម្សៅស៊ីរ៉ាមិនមួយស្លាបបាយនេះម្សៅស៊ីរ៉ាមិនយើងកូរវាឲ្យចូលសិនយើងទុកឲ្យវាស្ករយើងលាយទឹកសិនខ្ញុំប្រើស្ករសមួយចានចង្កឹះដែរយើងកូរចូលគ្នាយើងដាក់ទុកឲ្យស្ករលាយយើងដាក់លាយសិនមកធ្វើវិជ័យឲ្យយើងនិង strawberry យើងដាក់ចូលគ្នាសិនប្រើស្ករសកន្លះចានចង្កឹះលាយចូលគ្នាយើងដាក់ទុកឲ្យវាលាយស្ករសិនយើងទុកឲ្យវាចេញទឹកអញ្ចឹងវាចេញជាតិលាយស្ករអញ្ចឹងហើយយើងយកវាមកដាក់នៅក្នុងកែវកន្លក់យើងកន្លក់ប៉ោមយើងសិនម្នាស់ខ្ញុំកន្លក់ម្នាស់ម្ដងអានេះ strawberry ហើយនឹងចេកកន្លក់ឲ្យវា
ទៅជាម៉ត់ចឹងហើយយកវាទៅកូរអានេះប៉មអានេះម្នាស់អានេះ strawberry និងចេកយើងដាក់ខ្ទះហើយចាក់ប៉មយើងកូរយើងកូរវាឲ្យវាហ៊ីងទឹកខាប់ទៅជាតណាត់សិនបើមកចង់ស្វាបន្តិចដើម្បីឲ្យតណាត់យើងផ្អែមមុតកូរវាយើងធ្វើអាវេកនេះឲ្យវែងបន្តិចកុំឲ្យវាដៃកូរវាឲ្យឡើងល្មួតទឹកអញ្ចឹងហើយយើងបិទភ្លើងដាក់មកយើងចូលយកមកខកយកទុកកុំឲ្យខ្ទុះហើយវារៀងតិចចាំយើងកូរវាដាក់អំបិលមកចង់ស្វាដែរដើម្បីវាចាក់ជាតិស្អែមមុតពីទឹកសិនកុំឲ្យខ្ទុះណាក់ម្នាស់យើងកូរឲ្យវាដាច់ទឹកដល់ហ្នឹងហើយយើងបិទភ្លើងវាទឹកវាយើងកូរតណាត់ស្តុបយើងម្ដងដាក់អំបិលមកចំស្វាបន្តិចកូរវាយើងខោវាសិនstrawberry យើងកូរអញ្ចឹងបើយើងចង់ដឹងដាច់ទឹកពេលយើងចាក់ទាញវាចេះមកវាល្អមកទាំងដុំមកចេះបានន័យថាវាដាច់ទឹកល្អហើយបិទភ្លើងតំណាប់របស់យើងបានឆ្អិនរួចរាល់ហើយអរគុណចំពោះការទស្សនា